ក្នុងឱកាសចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយអាយដាមប្រាក់សុខុនទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសាស្ត្របណ្ឌិតកាអន្តរជាតិនៃប្រទេសកម្ពុជាលោកជំទាវដូនីកាផតធីឯអគ្គរដ្ឋទូតកាណាដាប្រចាំកម្ពុជាបានបញ្ជាក់ជូនថានាវិនិយោគកាណាដាមានការចាប់អារម្មណ៍មកធ្វើការវិនិយោគនៅប្រទេសកម្ពុជាដោយសារបច្ចុប្បន្នកម្ពុជាមានសេដ្ឋកិច្ចរីកចម្រើន ជាមួយនឹងការបញ្ជាក់បែបនេះលោកជំទាវបានលើកឡើងថានឹងខិតខំប្រឹងប្រែងក្នុងបេសកកម្មការងារការទូតរបស់លោកជំទាវនៅកម្ពុជាឲ្យបានល្អដើម្បីពង្រឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការលើវិស័យផ្សេងៗជាមួយកម្ពុជាបានកាន់តែប្រសើរឡើងថែមទៀតនៅក្នុងចំនួននេះដែរភាគីទាំងពីរបានលើកឡើងពីបញ្ហាតំបន់និងពិភពលោកក៏ដូចជាកិច្ចការងារមួយចំនួនទៀតដែលនាំមកនូវប្រយោជន៍ដល់ប្រទេសទាំងពីរ ไอ้ดำเตชรันไตรประสคอนบันทลายอำนาจกุลดอรัฐาภิบาลกาณาดาได้บ้านประดอลจำนวนอุปถัมภ์คอนโทรดอลกัมพูชีขนงสกรรมภิบดอกมินสันติศกการประยุทธ์ประชังอำเภอเพริวกรรมนังการจุยโดมนุนังวิสัยเสียงเสียงตีนไอ้ดำกับบ้านจำเรียบปีเกิดขัดคำปรังแปรงระบบกัมพูชีขนงกับเบาสมานมินโดยเป็นเจ้าท้า ថ្មីត្បិតតែមានការរីកចម្រើននិងមានសមត្ថផលល្អច្រើនតែការបោសសម្អាតមានការរីកចម្រើននិងមានសមត្ថផលល្អច្រើនតែការបោសសម្អាតមានការរីកចម្រើននិងមានសមត្ថផលល្អច្រើនតែការបោសសម្អាតមានការរីកចម្រើននិងមានសមត្ថផលល្អច្រើនតែការបោសសម្អាតមានការរីកចម្រើននិងមានសមត្ថផលល្អច្រើនតែការបោសសម្អាតមានការរីកចម្រើននិងមានសមត្ថផលល្អច្រើនតែការបោសសម្អាតមានការរីកចម្រើននិងមានសមត្ថផលល្អច្រើនតែការបោសសម្អាតមានការរីកចម្រើននិងមានសមត្ថផលល្អច្រើនតែការបោសសម្អាតមានការរីកចម្រើននិងមានសមត